សន្លាក់សរសៃឡើងជាតិអាស៊ីតឈឺតាមក្បាលជង្គង់ចាស់មានហើមនៅក្បាលជង្គង់ហើយមានកន្ទួលក្រហមនៅម្ដុំសន្លាក់ទៀតចាស់បងប្អូនហើយទៅនេះគឺគាត់ចាប់ផ្ដើមក្តៅស្ទីងស្ទីងនៅបាតជើងឈឺចាក់ដល់ពីបាតជើងមកតែម្ដងណាចាអ្នកខ្លះទៀតហ្នឹងគឺគាត់ចាប់ផ្ដើមឈឺតាមប្រអប់ដៃឈឺតាមកញ្ញក់ដៃនេះតែម្ដងមានហើមចាស់មានដុំពកទៅជាខូចទ្រង់ទ្រាយសន្លាក់នេះតែម្ដងណាចាពិបាកនៅក្នុងការក្តាប់លាតពិបាកនៅក្នុងការកាត់របស់អីមួយសពគ្រប់បែបយ៉ាងតែម្ដងបងប្អូនខ្លះទៀតគាត់មានបញ្ហាគីបសរសៃចាដែលឌីសឆ្អឹងកងខ្នងនេះគឺវាលៀនទៅប៉ះនឹងសរសៃពួរដែលនៅក្បែរឆ្អឹងកងខ្នងធ្វើឲ្យបងប្អូននឹងឈឺចុកចាប់ពីខាងក្នុងមកតែម្ដងអោនក៏ពិបាកក្រោកក៏ពិបាកអង្គុយក៏ពិបាកពិបាកក្នុងការធ្វើចលនាបត់បែនសពគ្រប់បែបយ៉ាងតែម្ដងណាចាអ្នកខ្លះគឺគាត់ឈឺចាក់អត់ផ្លូវរហូតទៅដល់បាតជើងមានក្តៅស្ទីងស្ទីងនៅបាតជើងឈឺចាក់ណោឈរក៏មិនបានយូរដើរក៏មិនបានឆ្ងាយចុកចាប់ពីខាងក្នុងមកតែម្ដងណាចាឥឡូវនេះអ្នកគូសូមមកណែនាំជាមួយយងលៀងក៏ដូចជាជួយដោះស្រាយទៅលើបញ្ហាខាងលើយ៉ាងទៀតហ្នឹងអ្នកគូដល់ពេលខ្ញុំលេខឆ្នាំនោះតើឥឡូវផ្លែជាកេះខ្ញុំអត់ដឹងឲ្យតែខ្ញុំដេកចឹងព្រលឹមឡើងខ្ញុំមើលបែងើបអត់ទួយទេនៅជាប់ត្រង់សរសៃជាកេះហ្នឹងដល់ពេលឥឡូវខ្ញុំធូរមើលព្រលឹមឡើងគឺខ្ញុំមើលធម្មតាអត់ពិបាកជាប់ជាកេះជាប់អីដូចមុនមុនទៀតទេបាត់កាហាយបាត់ជើងហើយនឹងបាត់ឈឺជង្គង់ទំលេបមិនតាន់មកទឹកថងដល់ថ្ងៃសុកវិញមិនបានមកទឹកអញ្ចឹងបានធូរច្រើនបានដើរកើតបានបាត់កាហាយជើងហើយគេងលក់ស្រួល